កម្មវិធីសំឡេងព្រះធម៌ទេសនាដើម្បីសុខភាពកុមារអង្គរព័ត៌មានប្រចាំថ្ងៃអស់លោកអ្នកសប្បុរសជាទីមេត្រីនៅវេលារសៀលថ្ងៃអាទិត្យ6រោចខែស្រាប់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី29ខែសីហាឆ្នាំ2021កម្មវិធីសំឡេងព្រះធម៌ទេសនាដើម្បីសុខភាពកុមារអង្គរបានរៀបចំកម្មវិធីបុណ្យផ្កាប្រាក់មហាសាមគ្គីឆ្នាំទី8និងសូត្រមន្តចម្រើនព្រះបរិត្តព្រមទាំងនិមន្តព្រះធម្មកថក7ព្រះអង្គសម្ដែងព្រះធម៌ទេសនាក្នុងនោះផងដែរព្រះអង្គគ្រូព្រះមហាធម្មាលង្ការមនីច័ន្ទសុជនជាព្រះរាជគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បានចូលរួមសម្ដែងព្រះធម្មទេសនាផងដែរដើម្បីប្រមូលថវិកាជូនដល់មន្ទីរពេទ្យកុមារអង្គរទឹកដីខេត្តសៀមរាបក្នុងនោះក៏មានម្ចាស់សទ្ធាដែលចូលតាមរយៈព្រះអង្គគ្រូព្រះមហាធម្មាលង្ការមនីច័ន្ទសុជនដូចខាងក្រោមព្រះមហាធម្មាលង្ការមនីច័ន្ទសុជន300ដុល្លារលោកជំទាវអគ្គមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភម៉ៅម្លាយកែកំយ៉ានព្រមទាំងកូនចៅ500ដុល្លារឧបាសកឆាយអិតឧបាសិកាឡាយលីអានព្រមទាំងកូនចៅ500ដុល្លារឧបាសិកាខុងជានីព្រមទាំងកូនចៅ100ដុល្លារឧបាសិកាសឹងវុចនិមព្រមទាំងកូនចៅ100ដុល្លារឧបាសិកាឡាវដាវីព្រមទាំងកូនចៅ500ដុល្លារសាមណសិស្សកូនណេននិងយាយតាបំរើការងារក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់200ដុល្លារឧបាសិកាសុកផាន50000រៀលឧបាសិកាហាអោន20000រៀលលោកសិនជានិងភរិយាព្រមទាំងកូនចៅ50000រៀលកញ្ញាអាងអ៊ីណា20000រៀលជូពូលីន100ដុល្លារជាដាវីជាដានី200ដុល្លារកុសលសវណ្ណមរកត200ដុល្លារចាន់ណារី100ដុល្លារជាសុកបញ្ញា100ដុល្លារព្រំលិនកាដេត100ដុល្លារអ្នកនាងអ៊ីម100ដុល្លារកៅដាលី200ដុល្លារថាសុភាវី200ដុល្លារហ៊ុនរីណា100ដុល្លារបែលណារីតា100ដុល្លារលោកយូហុងអឿនវិបុលយូហៈនិងលីមុំ100ដុល្លារសៀសំភា100ដុល្លារពោវណ្ណារី100ដុល្លារមីវណ្ណារ៉េត100ដុល្លារទូឈុនលី100ដុល្លារមីរិជនី100ដុល្លារតិទិដាបញ្ញាវតី100ដុល្លារជាណន100ដុល្លារសៅចម្រើន150ដុល្លារតែងកំឆេង200ដុល្លារមីសុគន្ធេរី100ដុល្លារខែស្រីមុំ50000រៀលបងសម្បត្តិ20000រៀលបងញយ50000រៀលលោកយាយសាលី50000រៀលលោកយាយម៉ាប់20000រៀលដានលឹម40000រៀលលោកស្រីកែសួនស៊ីភួង200000រៀលមហាឧបាសិកាសៀងទូច100ដុល្លារតាមរយៈកម្មវិធីមនុស្សធម៌វត្តប្រសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យដែលមានការចូលរួមពីពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសសរុបថវិកាចំនួន5350ដុល្លារក្នុងកម្មវិធីបុណ្យផ្កាប្រាក់មហាសាមគ្គីដើម្បីឧបត្ថម្ភដល់មន្ទីរពេទ្យកុមារអង្គរសូមអនុមោទនាបុណ្យសូមមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចពរពុំប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកើតមានដល់ម្ចាស់សទ្ធាគ្រប់រូបកំបីឃ្លៀងឃ្លាតឡើយសូមអរប្រគុណនិងសូមអរគុណ